បងប្អូនគាត់អឺថាចង់ជួសជុលស្ក្រានអាំងសាច់អីចឹងណាចឹងអានេះនៅក្នុងហ្នឹងដោយសារម្ចាស់គាត់សួរហ្នឹងឥឡូវខ្ញុំប្រាប់ចឹងបណ្ដោយចឹងនេះយើងនេះកន្លែងដាក់វាយើងចុចអញ្ចឹងហើយទាញមកមកហើយអានេះដល់ពេលនេះគេដាក់បាទមានបកងមានអីបងប្អូនមើលតាមហ្នឹងមើលហើយអីណាប្រហែលនាទីប្រហែលនាទីគេដាក់នាទីហ្នឹងវាចង់ឲ្យលុបហើយ យើងចុច មានពី20ទៅ30នាទីអញ្ចឹងណាពី15ទៅ20នាទីបកងនេះអញ្ចឹងណាបាទហ្នឹងវាប្រើវាឲ្យដល់ពេលហើយ ទៅចុះសាច់ ហើយកម្ដៅវានេះវាដាក់ឲ្យនេះនេះបងមើលតាមហ្នឹងមកកម្ដៅវាវាដាក់ប្រហែល160អង្សាហើយដល់នាទីនៅកន្លែងណាហើយអង្សាកន្លែងណាអានេះ160ដូចគ្នាអានេះ200អង្សាអញ្ចឹងណាអញ្ចឹងអង្សានៅកន្លែងនេះនេះអង្សាបងនេះគេអាលើគេនេះអញ្ចឹងបងវល់តែបងបាត់អានេះអស់ចាំបងចង់ស្នៃមកគេថាអំបិលអានេះវាមក0អញ្ចឹងគេថានេះនេះ80អង្សាតែគេនេះអញ្ចឹងណា 80 100 120 200នេះដល់មកកាច់មកអស់លីងហ្នឹង200អង្សាអញ្ចឹងណាអានោះមាននេះកម្ដៅវាក្ដៅខ្លាំងហើយដល់កំណត់នាទីគឺមួយនេះទៀតថាបងដាក់មួយនាទីចាំចាំរកក្បាលវាដាក់វិញមិនដឹងបាទទៀតថានេះ10នាទីអាហ្នឹងខ្ញុំអត់មានទេ10 គេ ចាំចាំចាំគាត់ឆ្នៃទៅរកមើលឡើយណាឡើយគាត់វិញ 10នាទី បាទបាទ10នាទី20នាទីហើយ30ហ្នឹងអាហ្នឹង30 យើងមួ វាកន្លះម៉ោង លតាមមក បាទបាទមួលមកបាទប្រមូលអស់30នាទីអញ្ចឹងណា អញ្ចឹងនេះអាយើងកំណត់ឲ្យយើងជូរពេកក៏វាខ្លោចហ្នឹងទីអានេះវាដាក់មកពី15ទៅ20អញ្ចឹងបងមុខសេរីនេះពី15មក20ហ្នឹងមកនេះនេះ15កន្លែងនេះហើយអញ្ចឹង20កន្លែងនេះអញ្ចឹងបងដាក់20នាទីទៅ នាទីដកមកអត់ណា បាទ20នាទីវាបិទខ្លួនវាដែរដល់អានេះ20នាទីដល់ពេលនេះព្រោះអានេះវាលោតវាលោតនេះលោតពេលបងមួលទៅវាឡប់មកវិញពឹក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 ដល់ពេលដល់20នាទីគឺវាបិទខ្លួនវាហើយហើយកម្ដៅបងកុំដាក់ក្ដៅខ្លាំងពេកទេថាដូចបកងនិយាយមកអញ្ចឹងវា160អង្សាអញ្ចឹងសេរីត្រឹម160ហ្នឹងមកបាទនេះដល់200អង្សាវាក្ដៅពេក មក បាទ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 អញ្ចឹងយើងធ្វើវីដេអូទុកមើលហងអញ្ចឹងអរគុណច្រើនជំរាបលា។